้ยฉันนั่งพองអសុស្ដីបាទគឺខ្ញុំចង់ឲ្យលោកគូរូបខ្ញុំឲ្យចេញរូបរាងសិកស៊ីឲ្យអឺមូលខ្លំដូចជាបបកញ្ញាភពលោកចឹងណាបាទអត់អូអូខេអូខេបាទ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 អូខេសូមចេញអង្គុយអឺសុំតោះអាចជួយអាគូអីហ៎កំពុងតែគោរពស៊ីអារ៉ាចាំបាច់ទៀតហើយស្ទីបដើម្បីបង្កើនអារ៉ាមកឈាមមកប៉ុណ្្នឹងឯងមានអារម្មណ៍នៅហ៎បាទថាខ្ញុំចឹងខ្ញុំជឿគំលូដល់អាណាមិនធ្វើឲ្យម៉េចបើឲ្យស្ទីបពុនថ្ងៃហ្នឹងម៉ាក់ក៏ទៅទៀតហើយអត់ទេបងដូចជានឹងផងដូចជានឹងផងអត់ទៅបងវាយត្រូវការកៅអីដែរខ្ញុំឃើញវាយដើរទៅដល់មកមួយថ្ងៃហើយបាទចឹងជិះចុះទៅវាយចង់មើលអីដែរខាងខ្ញុំមានគ្រប់បងអឺខ្ញុំក្រៃហាងលោកអត់មានណាព្រោះខ្ញុំដើរអស់ហើយចង់ក្រោយគេហាងហ្នឹងអូម៉ៃធ្វើកំភៃមើលមកកំភ្លេស្អីក៏មានដែរមែនអីខោអីបានមុនអញ្ចឹងទូខ្ញុំទៅមើលចឹងបាទជើញតោះទៅក្រោយបងម៉េចហ្នឹងខ្ញុំឃើញមកដើរទៅដើរមកដើរទៅដើរមកឡំមួយថ្ងៃហើយខ្ញុំចង់វិលមុខនេះបើទីនេះអត់មានរបស់ម៉ាយពេញចិត្តខ្ញុំមានកាត់ត្រឡប់បើឯងអាចកំងបានកំងខ្ញុំយកបាយភ្លាមហ្មងគ្មានទេហាងនេះហាងចុងក្រោយដែលខ្ញុំដើរទៅអីវ៉ាន់នេះអត់មានហ្មងថ្ងៃនេះចង់ surprise គេ surprise ឲ្យអ្នកណាទៅបងមនុស្សសំខាន់មែនមិនមែនទេគឺឆ្កែរបស់ខ្ញុំហើយហាងវាយអត់មានអនុស្សាវរីយ៍ទិញសម្រាប់វាផងហ្នឹងមកឆ្កែមកដូចបងអត់ទេដូចជានឹងផងដូចជានឹងផង